បងប្អូនទាំងអស់គ្នានេះគឺជា Infinix Note 50ហើយនេះគឺជា Note 50 Pro ដែលមានតម្លៃ$200ស្ដើងទេហើយទូរស័ព្ទទាំងពីរនេះអាចចាត់ទុកថាជាទូរស័ព្ទដែលមានរូបរាងស្អាតនិងមកជាមួយនឹងមុខងារដ៏ច្រើនសម្បូរបែប Note 50មានតម្លៃ$209ហើយ Note 50 Pro មានតម្លៃ$239ខុសគ្នា$30ហើយចំពោះរូបរាងមើលពីខាងក្រៅរវាង Note 50និង Pro គឺស្ទើរតែដូចគ្នាទាំងស្រុងហើយចំណុចខុសគ្នាគឺទៅលើស៊ុំកាមេរ៉ាបន្តិចទេក្រៅពីហ្នឹងគឺដូចគ្នាទាំងអស់ទាំងថាមពលថ្មទាំងទំហំអេក្រង់ទាំងកម្លាំងម៉ាស៊ីននិង spec កាមេរ៉ាជាដើមយើងទទួលបានអេក្រង់ AMOLED ទំហំ 6.78 អ៊ិញលាតពេញផ្ទៃ4ជ្រុងរបស់ទូរស័ព្ទតែម្ដងអេក្រង់នេះមានគែមកោងតិចៗដែលវាស៊ីជាមួយនឹងស៊ុំតួទូរស័ព្ទបានល្អមែនទែនហើយវាក៏បង្ហាញរូបភាពបានច្បាស់ល្អយកមកមើល YouTube ឬក៏មើលរឿងតាម Netflix វាបង្ហាញបានពេញភ្នែកហើយល្បឿន refresh rate គឺ 144Hz ដែលធ្វើឲ្យចលនារត់លើអេក្រង់ហ្នឹងគឺ smooth ល្អមិនតាក់ទេហើយចំពោះ sensor scan ម្រាមដៃក្រោមអេក្រង់ក៏ល្អគ្រាន់បើវា scan បានលឿននិងត្រឹមត្រូវនិយាយពីរូបរាងខាងក្រៅមើលពីអេក្រង់និងស៊ុំជុំវិញវាកាត់ទៅរក Galaxy S25 Ultra ច្រើនហើយស៊ុំជុំវិញហ្នឹងមិនមែនជា plastic ទេវាគឺជាលោហៈទៀតអញ្ចឹងវាធន់រឹងមាំហើយថែមទាំងមានអាវក្រោះការពារពីការសាច់ទឹក IP64 Splash Proof ផងដែរនៅពីក្រោមកាមេរ៉ាកន្លែងនេះគឺមិនមែនជា lens ទេមានមុខងារពីរទីមួយគេហៅថា Active Halo Lighting សម្រាប់ដល់សារដំណឹងពី app ពីការសាកថ្មឬក៏ពី timer សម្រាប់ការថតរូបជាដើមហើយមុខងារទី2គឺវាដើរតួជា sensor សម្រាប់វាស់ចង្វាក់បេះដូងនិងវាស់អុកស៊ីសែនក្នុងឈាមបានយើងក៏ទទួលបាននៅ speaker stereo 2គ្រាប់ពី JBL ដែលមិនលឺធ្ងន់ប៉ុន្មានទេតែវាលឺច្បាស់មុតនិងមិនរ៉ែទេចំពោះថាមពលថ្មទូរស័ព្ទទាំងពីរមានថ្មទំហំ 5200 mAh ដែលជាថ្មធំល្មមសម្រាប់ប្រើបែបធ្វើការហ្នឹងគឺបានពេញមួយថ្ងៃហើយថែមទាំងមានល្បឿនសាកថ្មលឿន Note 50 Pro គឺសាកបានល្បឿន 90W ហើយ Note 50 គឺសាកបានល្បឿន 45W ហើយក៏អាចសាកថ្ម wireless បានដែរពិតជា surprise មែនទែនល្បឿនដល់ទៅ 30W នៅក្នុងប្រអប់គេក៏បន្ថែមនៅ wireless charging pad មួយដែរដែលវាដោតជាមួយនឹង USB Type C ហើយវាឆក់ជាប់ខ្នងទូរស័ព្ទតែមិនសូវជាឆក់ខ្លាំងទេតតែប្រើជាមួយ case ទៅវាឆក់ខ្លាំងអូខេនិយាយអំពីកាមេរ៉ាខាងក្រោយមាន sensor 2គ្រាប់1 2ដែលកាមេរ៉ាទាំងពីរនេះវាការពារដោយកងលោហៈព័ទ្ធជុំវិញកុំឲ្យងាយសឹក style របស់ Galaxy S25 Ultra និង iPhone ជាដើម sensor gold មានទំហំ50 megapixel មាន aperture 1.9 មាន OIS សម្រាប់ទុកលំនឹងនិងមួយគ្រាប់ទៀតមានទំហំ8 megapixel មាន aperture 2.2 សម្រាប់ថតប្លង់ទូលាយហើយចំពោះកាមេរ៉ាមុខគឺមានទំហំ32 megapixel ហើយចំពោះគុណភាពរូបគឺមិនអន់ទេទាំងនេះគឺជារូបដែលខ្ញុំបានថតរូបថតផលិតផលគឺវាថតបានស្អាតទាំងពណ៌និងពន្លឺដិតស្រស់អាចយកទៅផុសរកស៊ីបានហើយរូប portrait វាកាត់ត្រេមិនទាន់ perfect ទេវានៅស្នាមសក់តិចតិចតែខ្ញុំចូលចិត្តពណ៌ស្បែកនិងភាពច្បាស់របស់វាពេល zoom ចូលយើងកាន់តែពេញចិត្តនិយាយទៅថតបានគុណភាពប៉ុណ្ណេះគឺចូលចំណោមគេបានហើយយើងអាចថតទុកមើលឬក៏បង្ហោះលើ Facebook អីគឺមកអេមដែរចំពោះសមត្ថភាពថតវីដេអូគឺអាចថតបានដល់ទៅ 2K 30 frame ផងដែរតែបើថតត្រឹម 1080 យើងទទួលបានលំនឹងល្អជាងនិយាយពីកម្លាំងម៉ាស៊ីនទូរស័ព្ទទាំងពីរមកជាមួយបន្ទះ chip MediaTek Helio G100 Ultimate មាន RAM 12GB memory ក្នុងម៉ាស៊ីនធំ 256GB កម្លាំងម៉ាស៊ីនប៉ុណ្ណេះហៅថាបង្គួរអាចប្រើការងារទូទៅបាន smooth ល្អល្បឿននៃការចេញចូលពីកម្មវិធីមួយទៅកម្មវិធីមួយគឺគ្មានបញ្ហាតាក់អីទេហើយយកទូរស័ព្ទទៅលេងហ្គេមក៏វាដំណើរការបានល្អដែរខ្ញុំតេស្តលេងហ្គេម Outsword 9ខ្ញុំឃើញ graphic គេរត់បានរលូនស្អាតហើយថែមទាំងមិនងាយឡើងកម្ដៅទៀតផងនិយាយពី software ទូរស័ព្ទនេះមានឈ្មោះថា XOS នៅលើ Android 15ហើយចំពោះ AI ក៏មានច្រើនមិនចាញ់ទូរស័ព្ទកំពូលប៉ុន្មានទេវាមានដូចជា AI លុបមនុស្សឬក៏វត្ថុចេញពីប្លង់រូបភាពហើយវាធ្វើការបានល្អស្ទើរមិនគួរឲ្យជឿយើងក៏អាចចុចសង្កត់ឲ្យជាប់ដើម្បីកាត់មនុស្សឬក៏វត្ថុចេញពី background បានដែរមុខងារ AI ក្នុងការបង្កើតរូបតាំងលើអេក្រង់ដោយបំលែងរូបយើងទៅជារូប AI ផ្សេងទៀតដែលគួរឲ្យចាប់អារម្មណ៍មែនទែនមិនទាន់អស់ទេវាក៏មាន AI បកប្រែពេល call ឆ្លើយឆ្លងគ្នា AI document ដែលជួយសង្ខេបអត្ថបទឬក៏សរសេរអត្ថបទយើងឡើងវិញមុខងារ AI បំលែងសំឡេងទៅជាអក្សរឲ្យយើងនិងមុខងារ Circle to Search ជាដើមអូខេសរុបចុងក្រោយ Infinix Note 50មានតម្លៃ$209ហើយ Note 50 Pro មានតម្លៃ$239ដែលទាំងពីរនេះគឺជាកញ្ចក់ដ៏ល្អមែនទែនមើលពីរូបរាងខាងក្រៅពិតជាទាក់ទាញ
អេក្រង់ជាប្រភេទ AMOLED លាតស្អាតបានកម្លាំងសាកលឿន45វ៉ាត់និង90វ៉ាត់មាន wireless charge ទៀតកាមេរ៉ាធ្វើការបានល្អទៀតនោះខ្ញុំគិតថាបងប្អូនពិតជាពិបាកងាកទៅរកជំរើសផ្សេងណាស់សម្រាប់ទឹកលុយប៉ុណ្ណេះសូមអរគុណដែលបន្តមើលវីដេអូពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត